អ្នកស្រីត្រីដាណាភ្ជាប់ពាក្យហើយភ្លាមមហាជននិងអ្នកគាំទ្រទូនការចាប់អារម្មណ៍ផ្លែនទៅលើលោកសេងមង្គលបានដាក់រហស្យនាមថាជាបរិយអភ័ព្វស្នេហ៍ក្រោយដៃគូស្រីទាំងពីរគឺសុទ្ធសឹងតែមានគូជីវិតភ្ជាប់ពាក្យហើយរៀងៗខ្លួននៅសល់ឡាយតែលោកសេងមង្គលគឺអភ័ព្វស្នេហ៍ទាំងពីរតែម្ដង បងប្អូនជាទីគោរពរាប់អានបងប្អូនប្រកាសជាបានជ្រាបហើយពេលបងជាមួយនឹងលោកសេងមង្គលដែលត្រូវបានគេស្គាល់ថាជាបរមម្នាក់ដែលចាប់ផ្ដើមឃ្លាតឆ្ងាយអំពីកញ្ញាហិនចាន់នីរ័ត្នដោយសារតែបានចាប់យកអ្នកស្រីត្រីដាណាដោយគិតថាអាចនឹងខ្លាចទៅជាគូអនាគតនិងមិនត្រឹមតែប៉ុណ្ណោះរហូតលែងស្និទ្ធស្នាលជាមួយនឹងកញ្ញាហិនចាន់នីរ័ត្នថែមទៀតផងប៉ុន្តែឥឡូវនេះពួកគេទាំងពីរនាក់ ក៏សត់សឹងតែមានគូជីវិតរៀងរៀងខ្លួនជំទាវត្រីដាណាក៏ត្រូវបានភ្ជាប់ពាក្យនៅក្នុងថ្ងៃទី9ខែវិច្ឆិកាឆ្នាំ2023ចំណែកកញ្ញាហិនចាន់នីរ័ត្នក៏ត្រូវបានភ្ជាប់ពាក្យនៅក្នុងអំឡុងថ្ងៃទី30ខែតុលាឆ្នាំ2023រួចរាល់ប៉ុន្តែចំណែកលោកសេងមង្គលនៅក្នុងពេលបច្ចុប្បន្នបានខ្លាចទៅជាមនុស្សទេលតោលគ្មានកោះត្រើយឬហៅថាបុរសអភ័ព្វស្នេហ៍ចាប់ពីពេលនោះមក បើយើងទៅតាមការបញ្ជាក់លោកសេងមង្គលនៅពេលដែលអ្នកស្រីត្រីដាណាភ្ជាប់ពាក្យបែរជារុកលោកបានចេញទៅក្រៅប្រទេសបានបង្កឲ្យហ្វេនជាច្រើនមានការងឿងឆ្ងល់យ៉ាងខ្លាំងថាហេតុអ្វីបែរជាចៃដន្យម្ល៉េះទំនងជាលោកសេងមង្គលទៅដើម្បីកុំឲ្យខូចចិត្តនិងឈឺចាប់ពេកក្រោយពេលដែលឃើញស្រស់ស្រស់នៅនឹងភ្នែកពីព្រោះថាលោកសង្ឃឹមថាអាចនឹងបានស្នេហ៍ស្មោះពីអ្នកស្រីត្រីដាណាតាមការពិតលោកគ្រាន់តែជាអង្គរៈបេះដូង ឬគ្រាន់តែជាBA របស់លោកស្រីត្រីដាណាតែប៉ុណ្ណោះມັນអាចមកជំនួសបេះដូងបាននោះទេដូច្នោះពាក់ព័ន្ធជាមួយនឹងរឿងនេះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Like ដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតបងប្អូនជាទីគោរពរាប់អានទីបំផុតលោកសេងមង្គលបានរួចទាំងពីររវាងកញ្ញាហិនចាន់នីរ័ត្នក៏ដូចជាជំទាវត្រីដាណា លោកសេងមង្គលមិនទទួលបានអ្វីទាំងអស់ជាពិសេសស្របពេលដែលអ្នកទាំងពីរបានភ្ជាប់ពាក្យនៅក្នុងអំឡុងឆ្នាំ2023ដូចគ្នានៅក្នុងសកម្មភាពមួយនេះអ្នកមេម៉ាយក៏លោកសេងមង្គលមិនបាននោះដែរបានស្គាល់តែក្លិនតែប៉ុណ្ណោះប៉ុន្តែអ្វីដែលគួរឲ្យចាប់អារម្មណ៍បំផុតនោះគឺនៅលើបណ្ដាញទំនាក់ទំនងសង្គមជាច្រើនបានចំអន់លោកសេងមង្គលនិងដាក់រហស្សនាមឲ្យលោកភ្លាមៗថាជាបរិសុទ្ធ មិនទទួលបាននូវភាពជោគជ័យរឿងស្នេហាជោគជ័យតែរឿងការងារតែប៉ុណ្ណោះពាក់ព័ន្ធជាមួយនឹងបញ្ហានេះស្របពេលដែលលោកសេងមង្គលក៏មិនមានការឆ្លើយតបអ្វីជាមួយនឹង fan នោះដែរនៅស្ងាត់សូនឈឹងនៅឡាយរហូតមកទល់នឹងពេលបច្ចុប្បន្ននៅក្នុងសកម្មភាពមួយនេះពាក់ព័ន្ធជាមួយនឹងតារាសម្ដែងកំឡោះសង្ហាសេងមង្គលដែលត្រូវបានអ្នកគាំទ្រដាក់រហស្សនាមជាបរិសុទ្ធអភ័ព្វស្នេហ៍បន្ទាប់ពីលោកស្រីត្រីដាណា ដែលជានារីទី2អ្នកមេម៉ាយកូន3ភ្ជាប់ពាក្យជាមួយនឹងកំឡោះសាច់ដុំកងកាលពីថ្ងៃទី9ខែវិច្ឆិកាឆ្នាំ2023នេះជាការពិតណាស់គឺដោយតែគ្រប់គ្នាធ្លាប់បានដឹងហើយនាពេលកន្លងទៅថាលោកស្រីត្រីដាណានិងលោកសេងមង្គលរមែងតែងតែបង្ហាញភាពស្និទ្ធស្នាលជាមួយនឹងគ្នាផ្អែមល្ហែមប្រៀបបានដូចជាគូស្នេហ៍និងបន្ទាប់ពីជំនួបស្រីអូនបាទជំនួបរវាងអ្នកជំនួញស្រីរូបនេះ បានយកលោកសេងមង្គលត្រឹមធ្វើជាBA ប្រចាំក្រុមហ៊ុនតែប៉ុណ្ណោះហើយហេតុអ្វីបានជាធ្វើឲ្យមហាជនជាច្រើនយល់ច្រឡំគិតថាអ្នកទាំងពីរលួចលាក់បង្កាត់ភ្លើងស្នេហ៍ជាមួយគ្នាពិតប្រាកដយ៉ាងណាមិញក្រោយពេលដែលដឹងថាសកម្មភាពរបស់ខ្លះទៀតគឺពិតជាស្និទ្ធស្នាលដែលធ្វើឲ្យគ្រប់គ្នាគឺអត់គិតមិនថាតែលោកស្រីត្រីដាណានិងលោកសេងមង្គលមានសម្ព័ន្ធភាពលើពីកូនចៅយ៉ាងណាមិញដោយឡែក ក៏ស្រាប់តែពេលនេះវិញគឺគ្រប់យ៉ាងបែរជាផ្ទុយខុសអស់ទៅលក្ខស្រឡះដែលគិតរហូតដល់មហាជនស្គប់ស្ងាត់និងលោកស្រីត្រីដាណាក៏ស្រាប់តែបង្ហាញមុខកូនកំឡោះរបស់ខ្លួនរូបសង្ហាម្នាក់ដែលជាគូអនាគតស្វាមីរបស់លោកស្រីដែលធ្វើឲ្យគ្រប់គ្នាឃើញហើយពិតជាមានការផ្ញើផ្អើលនិងកន្ត្រាក់អារម្មណ៍ខ្លះទៀតក៏លើកឡើងថាបរិសុទ្ធរូបនោះមិនមែនជាលោកសេងមង្គលឡើយយ៉ាងណាមិញគឺមិនទាន់មិនមែនជាលើកទី1នោះទេ សម្រាប់កំឡោះសង្ហាសេងមង្គលដោយគេនៅចាំបានថាមុននឹងល្បីរឿងស្នេហាជាមួយនឹងអ្នកស្រីត្រីដាណាលោកក៏ធ្លាប់ផ្ទុះព័ត៌មានរឿងស្នេហាជាមួយនឹងដៃគូសម្ដែងម្នាក់ទៀតគឺកញ្ញាហិនចាន់នីរ័ត្នផងដែរបន្ទាប់ពីអ្នកទាំងពីរបានចាប់ដៃគ្នាសាង
Nơi, ca nghe chú môi nâng khí nha. Nâng mình trâm tay bằng nó xâm đáy nơi chốt chạp em là hẻm. Chú môi nâng khí nha. Hai, có nghe mọ can đây. Nơi càng cao cha chỉ vớt chú môi nâng khí nha. Tên tại pi nẹ rõ mang tài. Tớ nà mọc nà chú môi nâng khí nha. Nâng, thơ ca xe nâng lai cho chạy vẹt nhẹ chú môi khí nha. Nơi lớp bàn đánh sừng cốm. Pra pia xâm đáy bẹp nhẹ nhó. Nâng khí nha. Giang khlang cú oi sở lãnh bố cử. Sa ca mà phía bường rào. Nâng cao tay phì phía bà em là hẻm. Mình toàn tranh khí nha bằng màn tê. Tớp tại thư vô oi cát nở bộ rộng miền hai hô thả. Lột xây mừng côn nâng hân chăn nì rõn. Còn bông tay lùi bằng cách phương xin ai nâng khí nha cao chạc ngặt ngặt thèm tiền. Bọn tài. À vấy. Đại thư vô oi mà hai chôn cụp khí nha. Bà em mọc chìa khổ lạp chạc ọc nụ. Bọn tốt phì xây mừng côn trơ bàn bọc ca chạy bì ế. Rồi bọn nè sẽ trí đàn à. Tùm nè tùm nông rồi viên lục xây mừng côn nâng cả nhà hân chăn nì rõn. Có bài khai tới chìa. Bài cha á xa bỏng. Nâng màn đài khơi nè tầng phì bằng hành sạc cầm bạp hiếm. Sơn nát sơn nát chứa mùi khí nê đôi phì môn lại. Tại bài chỉ khơi lục xây mừng côn. Nâng bài mọc bằng hành sạc cầm bạp hiếp sơn nát sơn nát. Chứa mùi nâng thạc cài hàng bếch tri đà nè. Chùm nù một huynh. Rõ hốt đò miên khá. Đò thân nè. Bò phía xâm đầy thá. Cầm lo sân hà rục nì. Chứa mùi nù xà và có bót chất. Cả nhà hân chân ní rốt tớp tớ tuôn bàn. Nơi cầm phía bạp ní. Hai mình trâm thay bằng nọ tiền. Cứ giang nà mình. Rương ra ở cục sạc cầm bạp hiếp tàng ông bà mèn. Mà hai chôn có bàn khơi nhập bê cơ lòng mẫn nù. Sắp tay ca xâm đầy. Chỉ giúp tớ xác tiếp xa rõ bò nè chùm nuôn. Bất nọ. Cả nạ đầy xe xa tàng phì. Cứ thơ lọp lập bây rương xa này hà. Chú mùi nâng lục xanh mừng cố xót xăng tài. Chứ mừng nô miên bây hết đồn riêng riêng khuôn. Hai miên mà chạp bây đồn mừng men lục xanh mừng cố. Tại tôi bây chỉ dàng ná. Đôi chìa cả nhà hình chăn nỉ rõn. Cái đó bây bạch tầm nạ tầm nông chú mùi nâng lục xanh mừng cố. Sẽ xa đụng nì cọp cho biết nâng triêm châu rộng cả. Nơi cơ nông lòng khai thần nú. Chú nàm bì bọn mà phải bây cua ở cọt xung cố. Cả nhà hình nỉ rõn tớp tẹp cho biết. Mình toàn bàn phần màn phóng. Cả sắp tay nè sẽ trí đàn nạp cho biết. Nâng bán đực đây à nà cột xóa mây châu rộng chếp cho phía. Cháu lục xây mừng cố thêm tiền. Tớp tại thư vô ai nè còn trở. Lớp biết xóa xa tha lục xây mừng cố. Chứa bỏ rõ áp hộp xin ái. Rút cao tay bì càng nghiêng lập bay. Sẽ là bạ rừng bạp chạp ở rộng ní. Lô con màn đài. Miên bò rộng miên chú môi nâng nè rịp xây. Cao bì nè xe rây trí đàn nà lại. Đôi chân nó bò rộng miên ní miên bà năng. Đàm bách tư tư bà nè bò rộng miên thamay thamay bằng thêm tiết xông subscribe.